tên thường luôn, thư thường tí. Anh ấy cái chè. ក្នុងខែនេះខ្ញុំមកស្លោមជួគ្រឿងជាមួយកូនញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមាននេះខ្ញុំមានជាមួយនឹងជាមួយគោអ៊ូឡើងល្អខ្លាំងមែនតើហើយនេះមានជាមួយនឹងកាភ្លៀងរបស់វាទៀតណាហើយបន្លែដែលខ្ញុំផើខ្ញុំមានជាមួយនឹងបន្លែតាគូអន្តោះឥឡូវនេះខ្ញុំចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្រូវឡើងខ្ញុំចាប់ដើមយកវាទៅស្រោចទឹកចេញសិន ទឹករបស់យើងបានក្តៅហើយខ្ញុំចាប់ដើមដាក់សោះវា Còn tiếp nhâm chặt đám con việt sát Tổng tiết nhâm chập đam hàn sách Nhâm chập đam chạm phóng
តពីរៀបគ្រឿងរួចហើយឥឡូវនេះខ្ញុំចាប់ដាក់ដាក់ចំអិនត្បូងឡើយខ្ញុំដាក់ខ្ទិះដូងដើមនេះចូលដូងរបស់យើងបានឡើងព្រេងហើយខ្ញុំដាក់ម្ទេសចិញ្ច្រាំនេះចូលស្ករក្រហមជាមួយស្ទឹមរបស់យើងបានក្រហមល្អហើយខ្ញុំដាក់ផងឆ្នាំចូលតោះមកទៀតដាក់គ្រឿងបុកចូលគ្រឿងរបស់យើងបានឈ្ងុយហើយខ្ញុំចាក់ទឹកត្រីចូលអូខ្ញុំនេះឡើងឈ្ងុយមកមួយហ្នឹងម្សៅស៊ុបចូលមកទៀតខ្ញុំដាក់សាច់គោរបស់យើងចូលបន្តមកទៀតខ្ញុំដាក់លុយកសោជាមួយនឹងម្នាស់ចូលអូយសាច់បងយើងឡើងឈ្ងុយមកហ្មងណាខ្ញុំដាក់តាក់ទីដូងទី2នេះចូលឥឡូវនេះខ្ញុំចាប់ដាំហាន់ត្រកួនអូយត្រកួនរបស់យើងឡើងល្អមកហ្មងឡើងខ្ចីល្ហួតខ្ញុំចាប់ផ្ដើមដាក់ត្រាំត្រកួនហ្នឹងសិនអូសាច់របស់យើងឡើងផុយល្អខ្លាំងមែនតើណាសរសៃរីកអីឥឡូវរីកបានអស់ហើយខ្ញុំចាប់ផ្ដើមដាក់ត្រកួនចូលខ្ញុំប្រមសើសើព្រុង7នេះដើម្បីចំណុំជូររបស់យើងចាក់ទឹកថែមបន្តិចស្លោរបស់យើងបានឆ្អិនហើយគាត់បើកមកក្លិនវាឡើងឈ្ងុយមកហ្មងណាសម្លរបស់យើងរារហើយតោះចាប់ផ្ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាអូយនេះសម្លរបស់យើងទាំងសាច់ទាំងសរសៃអីឡើងខ្ទិះល្អមែនតើហ្មងណាឡើងខ្លាំងមែនតើThank you.
ngon lắm á. Cái xoay với nó đang thịt ngang một chèn. Ô con chào nha, tặng ngọt nha, chụp bộ cá tết video rồi, bye.